ជាតិបាទនេះជាជំរឿន11អ្នកដំបូងរបស់ជប៉ុនមកមានលេខ1បាទរីជូគេគូជីម៉ាមានលេខ2បាទមានលេខ2ស៊ូហ្វូជីតានីមានលេខ3យូតាកាកាយ៉ាម៉ាបាទមានលេខបាទ4បាទអ៊ីតាគូកាបាទនេះបាទជាសមាជិកកីឡាករបំរុងរបស់ខាងជប៉ុនបាទឈ្មោះគាត់វែងវែងមែនតើអញ្ចឹងបាទអានអត់ទាន់ជាសាយប្រិយមិត្តទស្សនិកជនបាទអញ្ចឹងចាំជម្រាបតាមក្រោយបន្តទៀតបាទបាទអ្នកគ្រប់គ្រងចិនថ្ងៃនេះចង់មកជំនៀងកន្លែង VIP ហើយច្រើនមែនតើមកគាត់ចូលទៅឡើងកំហុំបាទព្រៀតតែម្ដង1300លានអ្នកមកប៉ុណ្ណេះនៅកម្ពុជាក៏មិនតិចដែរបាទសមាជិកមន្ត្រីអញ្ញាកដាដឹកនាំការប្រកួតគឺជួយជិះរងពីរនោះនិងជាស្ថានពីរនោះបាទគឺលោកផៃយ៉ាំហៃដារីបាទដឹកនាំការប្រកួតគូទី1រវាងក្រុមចិនមកទាំងទៅមើលដំណួយរបស់ក្រុមចិនបាទគឺមានចាំទីកីឡាករយូឆឹងបាទមានបន្តគឺកីឡាករតាំងសឺបាទយ៉ាងលីអ៊ីបាទហឺវួយបាទបាទលីជុនសួយហើយយើងចាំជំរាបជូនបន្តបន្តទៀតដោយសារតែចិនក៏បានអានបន្តិចហើយចាំពីលេងចាំជំរាបជូនបន្តបើថាចិនក៏បានអានអធិស្ឋានបាទសម្រាប់ទស្សនិកជនដោយសារតែអង់គ្លេសតែតុងចិនបាទប្រហែលទៅបាទតុងជាតិចិនបាទបោករវិចរវិចនៅពហុកីឡាឋានជាតិដើម្បីគ្រប់គ្រងសមាជិករបស់ខ្លួនក្នុងការប្រកួតនៅពេលបន្តិចទៀតនេះ8-0អញ្ចឹងតាមពិតទៅ10ពូហ្នឹងគេចង់ឲ្យចិនបញ្ចប់នៅលេខ2បាទដោយសារតែចិនបញ្ចប់លេខ2នៅក្នុងពូជាយើងគឺអត់មានក្រុមឡើងទៅទេមានតែចិនគឺអូតូបន្តិចទៅហើយអញ្ចឹង6ក្រុមផ្សេងទៀតអាចបានឡើងបាទបូកទាំងចិនអញ្ចឹងគឺក្រុមផ្សេងគឺគេប្រាថ្នាណាស់បែបនេះដើម្បីឲ្យគេមានលទ្ធភាពឡើងច្រើនដោយសារតែចិនគេស្វ័យប្រវត្តិបាទអញ្ចឹងគឺក្រុមចិនយ៉ាងណាថ្ងៃនេះបាទជាឥទ្ធិពលដល់ការប្រកួតផ្សេងៗផងដែរការប្រកួតចាប់ដើមនៅប្រកួតទី1នៅក្នុងថ្ងៃចុងក្រោយការប្រកួតជម្រុះពូលជេដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍ជើងឯកអាស៊ីអាយុក្រោម23ឆ្នាំបាទជប៉ុនគឺជាក្រុមការពារតំណែងជើងឯកឆ្នាំ2016កន្លងទៅជប៉ុនមិនចាញ់មួយប្រកួតណាទេបាទទាំងក្នុងពូលចាញ់ទៅក្រៅពូលដល់វាបែកព្រាត់បាទហ្វមស្តៀងនឹងជម្រើសជាតិយើងដែរបាទគឺបាទខ្សែការពារបាទឆ្វេងស្ដាំទាំងពីរនេះគឺឡើងជួយគ្រប់គ្រងខាងលើពេលដែលបាល់ប្រយុទ្ធបាទបាល់ចេញទៅខាងក្រៅឱកាសគប់ទូសរបស់បាទជប៉ុនអញ្ញាកដាលបាល់នេះនៅបាច់ជ្រុងជាស្រ័យរងវឹកគឺបាទនៅពេលសន្និសិទ្ធគឺអត់ហ៊ាននិយាយអីច្រើនទេបាទនិយាយអីតិចតិចប៉ុន្តែនៅពេលដែលលេងលើទីលានគឺបាទត្រូវហូបបានគាត់ហូបបាទលេងមួយខ្មែរហូបអត់បានគាត់ដូរអ្នកចេះហូបចូល2ទៅ0ឥឡូវបាល់ជ្រុងចាញ់ពីបាទកលាករបាទមីសុគីមីសុគីលើក1បកលទី1ទៀតចាញ់ពីអ្នកសាំទីបាទខាងចិនក៏នៅឱកាសតែតមួយក្បាលលោកជើងអត់ទាន់ទេកន្លែងនេះតែតមកក្បាលទីអកាសល្អអូហូយសោកខ្សែការពៀតតែទៅតែតមកកន្លែងនេះបាល់ធ្លាក់មកដល់ដីមួយទប់ក្រៅមួយមកខាងចិនបញ្ជូនមកឲ្យបាទនេះគ្នា2ទៅ1ចេញរួចទេបាទចេញរួចប៉ុន្តែបាត់ទៅអត់ទាន់ទេមកខាងជប៉ុនពាំងបាល់ជាប់ទម្លាក់មកឲ្យអ្នកចាំទីបាទអ្នកចាំទីថ្ងៃនេះមកខាងជប៉ុនគឺកូជីម៉ាស្លាប់ស្ដាំខ្សែការពៀតកន្លែងនេះចេញបាល់យឺតទេបាទរំខានតាមបរិយជប៉ុនបងប្អូនមួយចំនួនថាជប៉ុនអត់ទាន់ដកដាវសាមរ៉ៃរបស់ខ្លួនអញ្ចឹងអត់ទាន់មុតបាទហើយចិនវិញអត់ទាន់ដកពុថៅអ៊ីតាគូរ៉ាអ៊ីតាគូរ៉ាអូមកខ្លួនឯងអ៊ីតាគូរ៉ាទៅទៀតហើយអ៊ីតាគូរ៉ាកាប់មកលើតែតមកក្បាលចិនគ្រប់គ្រង4ទៅនឹង5ទៅហើយចន្លោះនេះទៅរួចទេបាទបានបាល់ហើយក្នុងប្រអប់រុណាកាប់មកជើងមកអត់យកបាល់ទេកន្លែងនេះតែឯងសុទ្ធមកចាំងពីថ្ងៃទេសេនបាទធ្វើបានសម្រាប់ហើយបំបីពងមួនមកត្រឹមនាទីទី39មកអ្នកគ្រប់គ្រងស្រែកហូមកពេញមកតាមតែម្ដងបាទអបអសាតូមកយៈចិនមកបំបីពងមួនជប៉ុនបានមុនធ្វើបានសម្រាប់ហើយកម្ពុជាមកកាន់តែខកចិត្តហើយបើយើងត្រូវឲ្យជប៉ុនស៊ីច្រើនគ្រាប់បានយើងមានសង្ឃឹមខ្ពស់តាស្មើគឺយើងបាយបាយបាទត្រឹមនេះហើយទៀនអុយ23បាទអូនណាស់កន្លែងនេះបាទមកជើងរបស់គាត់កលាករលេខ18រូបនេះបាទ
បាទជើងអ្នកចាំទីដាច់ចកេះតែម្ដងបាទស៊ីហៅធ្វើបានសម្រេចនៅនាទីបាទទី40ដែរបាទ39ចូល40បាទធ្វើបានសម្រេចគ្រាប់ទី1អូហូយអស់ចាមែនតើវេស៊ីហៅបាទនាំមុខសុទ្ធគ្រាប់បាននាំមុខឲ្យបាទក្រុមចិនអ្នកគ្រប់គ្រងចាប់ផ្ដើមមានទឹកមាត់ហើយក៏ស្រែកបដាបដាហើយបាទមិនធ្វើទេបាទជូនពលជប៉ុនបាទឲ្យរកគ្រាប់បាល់បាទបានបាទចុងតង់នេះមកស៊ី2ទៅបាទតង់ទី2ស៊ី5នេះទៀតគឺ71បាទអឺរឿងមួយគឺជប៉ុនក៏អត់ចង់ចាញ់ចិនដែរដោយសារតែបើចាញ់ចិនក៏ឈរលេខ2បាទលេខ2ក្នុងពូលអញ្ចឹងគេយកតែ5ក្រុមទេបាទបាទយកតែ5ក្រុមទេអញ្ចឹងហើយយក6ក្រុមបាទជាស្រ័យយក6ក្រុមអញ្ចឹងជប៉ុនក៏មិនដឹងថាខ្លួនបានចុកក្នុងចំណោម6ក្រុមល្អបំផុតអង្គឬយ៉ាងណានោះទេអញ្ចឹងគឺត្រូវពុតមើលលទ្ធផលបន្តទៀតបាទដូច្នេះគឺបើសិនជាជប៉ុនបើរឿងល្អមកបាល់ជ្រុងចាំទីកំពុងតែរងចាំទៅកូនទី2បាល់ជ្រុង2លើកដូចគ្នាលើកមកហើយបាល់លើកទេបាទបញ្ជូនបាល់ខ្លីឡើយទេបាទទៅកន្លែងនេះអត់ទាន់ជះចូលទេជះចូលហើយបាទខ្សែការពីអុកមកក្បាលចេញមកជើងកាប់ទៅវិញបាទទឹកខាងចាំទីជប៉ុននេះខ្លះបាទសុទ្ធពីយ៉ាងបែបនេះបាទឥឡូវនឹងគ្រប់គ្រងតែចិនឡើយបាទចិនល្អទៅយ៉ាងម៉េចទេបាទអាយ៉ាអង្គការកន្លែងនេះកាត់ចូលមក2-0មេបត់ប្រង4ដល់ដែរអង្គមេបត់ដែរនេះបាទដាក់ទៅវិញបាទនាទីទី47បាទ45-2អីយ៉ូយបាទអ្វីអ្វីខែព្រួល390ដឺក្រេរាក់សាច់បាទចឹងអូតែនេះកំឡុងទឹកមកគេសម្បើមែនតើបាទចុងមកទៅហើយបាទដាក់ខាងវិញអូហូយបាទប៉ណ្ណេះបាទអ្នកគ្រប់គ្រងមកគេទៅសំាយដឹកខ្លោងតែស្មារតីឡើងវិញបាក់បាយបាទស្ទើរតែអស់ទៅហើយក៏ចាក់ចូលបានយកចាំទីចូលទៅបាត់អស់អាលីងអូយបាក់ខ្សែការពារនៅតាមមិនទាន់បាទបាល់នេះគឺគាត់តែប៉ះចូលទៅហើយមិនងាយស្រួលការពារទេនេះបាទគាត់ថែមស្រួលស្រួលបាទដាក់ចូលមាត់តែម្ដងបាទនៅពេលនេះ2-0បាទមហាមិត្តចិនបាននាំមុខមហាមិត្តជប៉ុន2-0បាទនៅពេលនេះគឺ2-0ប្រសិនគឺចាប់45នាទីហើយបាទគឺជប៉ុន0បាទចិន2បាទសម្រាប់ការប្រកួតនៅក្នុងវគ្គទី1ក៏បានដល់ទីបញ្ចប់ផងដែរជួយមកជាមួយនឹងក្រុមការងារសុំពេលសម្រាប់តែមួយផ្លែទេហើយជួបជាមួយម្ចាស់អូបាវាយបោករកគ្រាប់បាល់មកវិញបាទព្រោះថាត្រូវគេនាំមុខមុន2គ្រាប់ហើយបាទជប៉ុនបាទកាន់តែបាទក្តៅហើយដោយសារបាទត្រូវការឈោកពូតារាងជាចាំបាច់បាទពីព្រោះថាបាទជប៉ុនបាទត្រូវការឡើងទៅវគ្គបន្តក៏មានផ្លាស់ប្ដូរបាទកីឡាករមួយរូបណាបាទរិនបាទកីឡាករលេខ9របស់ខាងជប៉ុនរិនកូម៉ាត់ស៊ូបាទចូលហើយកីឡាកររូបនេះហើយដែលជាអ្នកបដូរចូលទៅពេលដែលប៉ះកម្ពុជាបាទកីឡាកររូបនេះដូរចូលភ្លាមគឺមានគ្រាប់ភ្លាមហើយចំនួនដំបូងដែលគាត់ប៉ះហ្វីលីពីនគឺរកបាន4គ្រាប់បាទកីឡាករលេខ9រូបនេះបាទលេងស្ទាយចាស់មកទៀតចាំបាទកែបាល់លេងវគ្គទី2ជាបន្តទៀតបាទលីយូខាងចិនក៏កំពុងជាយឹមបាទរៀបចំកែបាល់បាទការប្រកួតចាប់ផ្ដើមជាបន្តទៀតវគ្គទី2នៅភូកលក្ខានជាតិបាទចិននៅក្នុងឯកសណ្ឋានពោក្រហមមកខាងជប៉ុននៅឃីវលេខខ្មៅទទួលបាល់ខាងចិនក្រុសមួយចូលខ្សែការពីមួយជើងបាទផ្ដើមមិនទាន់បានបាទ20វិនាទីផងបាទមានឱកាសសុទ្ធមួយជើងហើយពីខាងចិនបាទអ្នកចាំទីថ្ងៃនេះបាទមានសម្ពាធហើយបាទកូជីម៉ាក់បាទព្រោះបាទត្រូវគេសុទ្ធ2គ្រាប់ទៅហើយមួយគ្រាប់ជាបាល់ដាច់ចកេះខ្លួនឯងមួយគ្រាប់ទៀតជាការបាទសាក់បាទឥឡូវជាប់ជើងជប៉ុនមកជាយើងគ្រប់គ្រងបាល់ឲ្យបានច្រើនតាមតែអាចធ្វើទៅបានបើសិនចង់បានគ្រាប់ឱកាសរបស់ក្រុមជប៉ុនក្នុងការសុទ្ធបញ្ចូលទីគ្រាប់ទី1បានទេតែមកស្ដាយមែនតើលេងមកដល់10បាគីតាអិនដូអូហូយមកស្ដាយមែនតើមកស្ដាយមែនតើស្ដាយជាមួយនឹងបងប្អូនយើងដែលកំពុងឲ្យគ្រប់គ្រងជប៉ុនតែមិនចង់ឲ្យចិនចាញ់ទេគ្រាន់តែគ្រប់គ្រងជប៉ុននេះបាទអ្នកគ្រប់គ្រងយើងខើតពោះមិនស្ទើរទេបា
តែយ៉ាងនឹងណាមិនធ្វើទេបាទនៅទីមិនគាត់អស់នៅតែសង្ឃឹមចឹងហើយយ៉ាងណាក្តីទោះបីថាយ៉ាងណាបាទចាញ់នៅក្នុងការប្រកួតនេះក៏ជើងចំប៉ះជាមួយហ្វីលីពីនជាមួយនឹងចិនចាញ់ជប៉ុន2គ្រាប់គ្រាប់ទី1ចោលចោលចោលរបស់ជប៉ុនយ៉ាងម៉េចហើយបាទចោលហើយមួយគ្រាប់នាំតាមពីក្រោយនៅទី54បាទអស់ចាមែនតើបាទជប៉ុនពិតជាមេឃឆៃណាអាច្រឡំមេឃជប៉ុនបាទមកគ្រាប់ដោយគីអ៊ីតាអិនដូបាទគាត់មានឱកាសមកសាជា2សាហើយឥឡូវនេះគាត់ធ្វើបានសម្រេចនាទីទី54បាទនៅពេលនេះគឺអ្វីអ្វីអាចប្រែប្រួលមកវិញហើយបាទចង្វាក់អូសទៅបាញ់មិញនេះលឿនមែនតើបាទដោយកីឡាករលេខ21បាទអ៊ីតូបាទហ៊ីរ៉ាគីដែលត្រូវបដូរចូលហើយក៏បំខំតែម្ដងបាទវាយផាយសេះមួយនេះអ្នកចាំទីផុតដៃអស់ចាំមែនតើក្តីសង្ឃឹមបាទកម្ពុជាអាចធ្វើមកវិញបន្តិចហើយបន្តិចហើយទៅម្សាទៀតតិច2-0បីបាទលេខនៃដែរហើយបាទអូហូហូឃើញបាទអូបាល់អបសើបាទបាល់ក្រៅចំហលបែងអញ្ញាកដាខ្សែបន្ទាត់ទី2បាទគឺលោកអ៊ីស្ម៉ាលហ្សាន់បាទហ្សាន់ស្នូវបាទគាត់ពីផ្លុំបាទគាត់ពីផ្លុំមកលើកទងបាទអូហូមួយបាទជប៉ុនវិញបោះវិញលោកជើងកន្លែងនេះដួលអញ្ញាកដាពីនៃទេអត់ពីនៃទេគេខិតបាល់ចំណេញវាយកាត់ឲ្យស្ដាប់ខាងឆ្វេងឱកាសហើយឱកាសរបស់ក្រុមជប៉ុនយកស្មាឱកាសកន្លែងនេះស្មាទេអត់ទេដួលបាត់ទៅហើយស្ដាយមែនតើអូហូមកមកដូចទឹកមកទៅដុំអញ្ចឹងបាទឥឡូវនៅសល់បាល់ជ្រុងមិនទាន់អីទេរបស់ក្រុមជប៉ុនលើកមកហើយតែផុតបង្គោលទី2បាទអញ្ញាកដាឲ្យលេខភាសាទៀតបាទឲ្យលើកជ្រុងភាសាទៀតបាទឲ្យជ្រុងភាសាទៀតមិញដល់សារតែមានការគៀបសង្កត់គ្នានៅក្នុងប្រអប់គ្រោះថ្នាក់លើកមកអ្នកចាំទីដាល់ចេញបានមកជើងនេះទៅវិញបាទចាំផ្លក់ជើងល្អលើកល្អណាស់បាទចិនក្លាយនេះទៅរួចទេមួយពីរក្លាយនេះឱកាសរបស់ក្រុមចិនរត់ទី3ជួយបានពីអ្នកចាំទីកូជីម៉ាមកអូមែនតើមកចូលមកក្រុមនេះគឺចប់ហើយបាទបាយបាយតែម្ដងអូហូយបាទចិនបាទលេខក្បាច់បាទសម្រាប់ខ្លួនលើវិហារបាញ់មិញមួយបាទលេខ19បាញ់មិញបាទហាន់វិនចង់តិន2ចូលខ្លួនបាទមិនមែនបាត់តតិន2ទេបាទនេះចាត់ណាខ្លាំងនេះគាត់សុតបាទហាន់វិនបាទកៅកាកលាករកូជីណាចាំទីគាត់ជួយបានអស់មែនតើបាទសងបាទឥឡូវយើងបន់ហើយបន់ព្រះសុភទេវតាលើកោតែការគិតតែចេញលើលើដបោតទូកនឹងតារតិបលោទៅនឹងទីអត់ទេតែពីខ្សែការពីរបស់ចិនគប់មួយជើងពីជប៉ុនកាប់ស្លាប់បាទស្ដាំហើយមានឱកាសក្រោះមកក្នុងនេះអូហូយបាទពីរនេះបាទអត់បានសម្រាប់ពីបាទខ្សែការពីរយូតបាទទេបាទអាចតែ free kick នេះឲ្យផ្លុំហើយអខនើបាទជាស្រ័យបាល់ជ្រុងលើកបាល់ជ្រុងអត់លើកទេបាទអស់គ្នាឡាស់ហើយនៅក្នុងប្រអប់តែម្នាក់គត់បាទទៅចុងងងឥឡូវនេះផ្លុំកញ្ចែនឹងចាប់ការប្រកួតជាផ្លូវការហើយអបអសតូក្រុមមហាអំណាចយកចិនដែលអាចយកឈ្នះបាទក្រុមការពីតំណែងជើងឯកជប៉ុនដល់លទ្ធផលបាទ